រាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងសាធារណការនិងដឹកជញ្ជូននិងមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះសីហនុកងវិស្វកម្មសម្ដេចតេជោហ៊ុនសែនសៀមរាបបានចូលរួមអនុវត្តគម្រោងនៃការស្ដារស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវជាតិលេខ4ប្រវែង 6,700 ម៉ែត្រទទឹង 29 ម៉ែត្រចន្លោះ2គីឡូម៉ែត្រ216.00ដល់គីឡូម៉ែត្រលេខ 222.700 ដែលជាគម្រោងដ៏មានអត្ថិភាពនិងសក្តានុពលរបស់រាជរដ្ឋាភិបាលក្នុងខេត្តព្រះសីហនុកំណត់ផ្លូវប្រវែង 6,700 ម៉ែត្រស្ថិតក្នុងភូមិសាស្ត្រសង្កាត់លេខ1ក្រុងព្រះសីហនុដែលត្រូវបានស្ដារនិងស្ថាបនាឡើងវិញនេះជាកំណត់ផ្លូវដ៏មមាញឹកកកស្ទះចរាចរណ៍ស្ទើរគ្រប់ពេលវេលាពិសេសការធ្វើចរាចរណ៍ដោយរថយន្តកុងតឺន័ររថយន្តដឹកជញ្ជូនធុនធ្ងន់ប្រជាពលរដ្ឋរស់នៅច្រើនកកកមានសាលារៀនរោងចក្រសហគ្រាសនិងជាមាត់ច្រកចេញចូលយ៉ាងកកកុញនៃតំបន់កំពង់ផែមាត់សមុទ្ររបស់ព្រះរាជាណាចក្រកម្ពុជាជាកំណត់ផ្លូវមួយដែលស្ថាបនាឡើងកាលពីសម័យសង្គមរាស្ត្រនិយមក្រោមព្រះរាជកិច្ចរបស់ព្រះករុណាព្រះបរមរតនកោដ្ឋមានទទឹងមិនដល់10ម៉ែត្រកសាងក្រោមការជួយគាំទ្រពីរដ្ឋាភិបាលអាមេរិកបច្ចុប្បន្ននេះការស្ដារនិងស្ថាបនាឡើងវិញត្រូវបានពង្រីកទទឹងទួលផ្លូវរហូតដល់29ម៉ែត្រមានទ្រូងកណ្ដាលចែកផ្លូវជា2ដែលមានផ្លូវធ្វើចរាចរណ៍នៃរថយន្តតូចធំ3កន្លងទៅ3កន្លងមកផ្លូវម៉ូតូចិញ្ចាំផ្លូវសម្រាប់ថ្មើរជើងពិសេសទៅទៀតនោះមានទីតាំងសម្រាប់បត់ក្រោយរបស់រថយន្តកុងតឺន័រឬរថយន្តសណ្ដោងរ៉ឺម៉កចំនួន2កន្លែងដែលមានទទឹងរហូតដល់60ម៉ែត្រពិសេសការស្ថាបនាផ្លូវធ្វើដំណើរថ្មើរជើងឆ្លងថ្នល់ក្រំដីចំនួន2កន្លែងមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់ព្រះរាជាណាចក្រកម្ពុជាមួយកន្លែងស្ថិតនៅចំពីមុខវិទ្យាល័យហ៊ុនសែនឃ្លាំងលើនិងមួយកន្លែងទៀតស្ថិតនៅទីប្រជុំជនរោងចក្រសម្រាប់សិស្សានុសិស្សកម្មករកម្មការិនីឆ្លងកាត់កាត់បន្ថយការកកស្ទះនិងគ្រោះថ្នាក់ចរាចរណ៍ដែលអាចកើតឡើងជាយថាហេតុណាមួយតាក់ទិនទៅនឹងគម្រោងនៃការស្ថាបនាផ្លូវធ្វើដំណើរថ្មើរជើងឆ្លងថ្នល់ក្រំដីទាំងពីរកន្លងនោះលោកឧត្តមសេនីយ៍តូវងសំអាតមេបញ្ជាការរងកងវិស្វកម្មតេជោហ៊ុនសែនសៀមរាបមានប្រសាសន៍យ៉ាងដូចនេះថាផ្លូវនេះគឺយើងតតឹងវាឡើងដល់29ម៉ែត្រយើងចែកចេញជា6កន្លងអញ្ចឹងវាធំហ่ะអត់អាចឲ្យប្រជាជនយើងឆ្លងកាត់ដោយរត់កាត់ថ្នល់បានទេអញ្ចឹងវិស្វករយើងសិក្សាដើម្បីជៀសផុតពីគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋយើងគឺធ្វើផ្លូវថ្មើរជើងក្រោមដីនេះតែម្ដងផ្លូវថ្មើរជើងក្រោមដីនេះផ្ដល់អត្ថប្រយោជន៍ច្រើនណាស់ប្រជាជនអាចធ្វើដំណើរឆ្លងកាត់ហើយអាចបដើរកង់ម៉ូតូចុះមកឆ្លងកាត់តំណឹងដោយមានទទឹងវា7ម៉ែត្របដោយ53ម៉ែត្រកម្ពស់3ម៉ែត្រពីទឹកអញ្ចឹងយើងចែកចេញជា2ខាងស្ដាំដូចឃើញកន្លងខាងគូសចំកណ្ដាលហ្នឹងអ្នកមកខាងស្ដាំគឺដើរខាងស្ដាំអ្នកខាងឆ្វេងគឺដើរខាងឆ្វេងហើយយើងមានផ្លូវសម្រាប់ជនពិការណាជនពិការដើរទៀតហើយសងខាងហ្នឹងគឺយើងមកពាក់ដោយប្រកាន់ដៃមិនឲ្យប្រជាជនជួការគាត់អាចមានដួលគាត់អាចត្រេតស្រួនអីយើងអាចមានប្រកាន់ដៃកាន់ដៃឡែកស្ថានមានកន្លែងអាងស្តុកទឹកដែលមានម៉ូទ័របូមទឹក2មួយគឺមធ្យមបូមដោយខ្លួនឯងធម្មតាតែមួយទៀតនៅគ្រោះដែលទឹកច្រើនគឺវាចាប់ផ្ដើមបូមធ្វើការ2តែម្ដងហើយនៅលើពីដាននេះយើងនឹងបំពាក់បំភ្លើងបំភ្លឺមានភ្លើងបំភ្លឺមានតង្ហាលសម្រាប់បឺតខ្យល់ចេញហើយនឹងបឺតខ្យល់ចូលដើម្បីឲ្យបរិយាកាសនៅក្នុងផ្លូវក្រោមដីនេះគឺវាមានសុខភាពនៅបរិយាកាសខ្យល់អាកាសបរិសុទ្ធអញ្ចឹងឲ្យមិនធំក្លិនស្អុយមិនធំក្លិនឆ្អាបហើយពពគ្រប់អុកស៊ីហ្សែនដែលចូលមកផ្ដល់ឲ្យមនុស្សធ្វើដំណើរទៅមកនឹងច្រើនដោយបានការគ្រប់គ្រងពីរាជរដ្ឋាភិបាលជាពិសេសទទួលស្គាល់ពីស្នាដៃធំធំរបស់កងវិស្វកម្មសម្ដេចតេជោហ៊ុនសែនសៀមរាបក្រសួងសាធារណការនិងដឹកជញ្ជូនមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះសីហនុបានប្រគល់ភារកិច្ចជូនដល់កងវិស្វកម្មសម្ដេចតេជោហ៊ុនសែនសៀមរាបចូលរួមស្ថាបនានិងស្ដារហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តផ្លូវស្ពានក្នុងខេត្តព្រះសីហនុដែលជាខេត្តមាត់សមុទ្រដ៏មានសក្តានុពលលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មឧស្សាហកម្មនិងទេសចរណ៍របស់ប្រទេសកម្ពុជានេះគឺជាផ្នែកមួយនៃការទទួលខុសត្រូវខ្ពស់របស់កងកម្លាំងប្រដាប់អាវុធក្នុងការបម្រើមេគានិងគោលនយោបាយរបស់រាជរដ្ឋាភិបាលលើខឿនការពារជាតិមាតុភូមិពិសេសការចូលរួមស្ដារនិងលើកកម្ពស់កំណើនសេដ្ឋកិច្ចជាតិក្នុងសម័យនៃសកលភាវូបនីយកម្មទំនើបនៃលោកយើងនេះ
លើការអនុវត្តភារកិច្ចដែលជាឧត្តមប្រជាជាតិមាតុភូមិកងកម្លាំងវិស្វកម្មសម្ដេចតេជោសែនសៀមរាបបានអនុវត្តភារកិច្ចរបស់ខ្លួនដោយបានកំណត់នៅទីស្លោកនិងការងារស្នូលរបស់ខ្លួនគឺពង្រឹងគុណភាពប្រសិទ្ធភាពសុវត្ថិភាពការងារជាចម្បងនិងលើសពីអ្វីៗទាំងអស់ទោះបីស្ថិតក្នុងកាលៈទេសៈដ៏លំបាកនៃការបិទគប់ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលជាការផ្ទុះឡើងរីករាលដាលនៃជំងឺ COVID-19 ក៏ពិតមែនប៉ុន្តែសកម្មភាពការងាររបស់កងវិស្វកម្មសម្ដេចតេជោហ៊ុនសែនសៀមរាបបានអនុវត្តទៅតាមការរក្សាគម្លាតសុវត្ថិភាពសង្គមកាត់បន្ថយចំនួនកងវិស្វកម្មហើយបើតាមការអះអាងពីលោកឧត្តមសេនីយ៍តោវងសំអាតមេបញ្ជាការរងកងកម្លាំងវិស្វកម្មសម្ដេចតេជោហ៊ុនសែនសៀមរាបបានឲ្យដឹងថាគម្រោងនេះនឹងបញ្ចប់ការសាងសង់នៅក្នុងខែឧសភាឆ្នាំ2021នេះដើម្បីជាចំណងដៃជូនប្រជាពលរដ្ឋខេត្តព្រះសីហនុក៏ដូចជាភ្ញៀវទេសចរជាតិអន្តរជាតិដែលធ្វើដំណើរទៅកំសាន្តសប្បាយក្នុងខេត្តមាត់សមុទ្ររបស់ព្រះរាជាណាចក្រកម្ពុជាលោកឧត្តមសេនីយ៍តោវងសំអាតមេបញ្ជាការរងកងវិស្វកម្មសម្ដេចតេជោហ៊ុនសែនសៀមរាបមានប្រសាសន៍យ៉ាងដូចនេះថាមោទនភាពដែរកងវិស្វកម្មតេជោហ៊ុនសែនដែលមាននាយឧត្តមសេនីយ៍ខេសមេតលោកជាមេបញ្ជាការហ្នឹងគឺផែនការបញ្ចប់នៅខែសីហាខែ8ទេតែយើងបានរៀបចំផែនការបញ្ចប់នៅដើមឆ្នាំដើមខែ4ដើម្បីត្រៀមអបអរចូលឆ្នាំខ្មែរសម្រាប់ប្រជាជនយើងមកតែចៃដន្យវាមានផ្ទុះ COVID មកយើងក៏ពយាពេលទៅអញ្ចឹងក្នុងពយាពេលយើងខាតពេលវេលាអស់មួយខែគប់ផ្សំនៅអាកាសធាតុវាមិនល្អផងវាមានភ្លៀងមានព្យុះផងកំពុងសោមគឺដល់ពេលតែមេឃល្ងឹតភ្លៀងមកដល់ហើយអញ្ចឹងយើងពយាពេលមួយខែហើយយើងរៀបចំថាក្នុងកំឡុងដាច់ខែ5ឬយ៉ាងយូរពាក់កណ្ដាលខែ6នេះគឺយើងនឹងបញ្ចប់ទាំងស្រុងតែម្ដងនៅផ្លូវក្រមដី2ហ្នឹងផ្លូវក្រមដីថ្មើរជើង2បាទបើយើងនិយាយផ្លូវក្រមដីខ្លាចគេច្រឡំថាមានឡាននេះផ្លូវក្រមដីថ្មើរជើងតែបានតែដើរទេអត់មានឡានធ្វើដំណើរបានទេតែយ៉ាងហោចណាស់ក៏វាជាមោទនភាពដោយសារយើងធ្វើចប់មុនផែនការខែ8យើងចប់ខែ5ឬខែ6យើងនៅចំណេញពេលវេលាបាន2ខែកន្លះឬក៏3ខែដែរបាទកំណត់ផ្លូវដ៏មានសារៈសំខាន់នេះបានបើកការដ្ឋានជាផ្លូវការកាលពីថ្ងៃទី14ខែកុម្ភៈឆ្នាំ2020ដោយក្រុមបញ្ចប់ការដ្ឋានសាងសង់នៅបំណាច់ខែសីហាឆ្នាំ2021ប៉ុន្តែដោយមានការតាំងចិត្តខ្ពស់គម្រោងនេះនឹងបញ្ចប់នៅក្នុងខែឧសភានេះជាមួយនឹងសមិទ្ធផលដ៏មានគុណតម្លៃនេះពិសេសផ្លូវធំទូលាយមានស្លាកសញ្ញានិងគំនូសចរាចរណ៍ផ្លូវបត់ក្រោយនៃរថយន្តកុងតឺន័ររថយន្តគ្រប់ប្រភេទការដាក់ភ្លើងបំភ្លឺពេលយប់ងាយស្រួលក្នុងការធ្វើដំណើរប៉ុន្តែប្រជាពលរដ្ឋក្នុងខេត្តព្រះសីហនុហាក់មិនទាន់ចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅឡើយពិសេសការធ្វើដំណើរបញ្ច្រាស់គ្នាដែលបង្កហានិភ័យខ្ពស់ដល់គ្រោះថ្នាក់ចរាចរណ៍បំផ្លាញទ្រព្យសម្បត្តិនិងអាយុជីវិតរបស់ប្រជាពលរដ្ឋតែកតិនទៅនឹងបញ្ហានេះលោកឧត្តមសេនីយ៍តោវងសំអាតមេបញ្ជាការរងកងវិស្វកម្មសម្ដេចតេជោហ៊ុនសែនសៀមរាបមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំជឿថាគុណវិបត្តិតិចតួចនេះនឹងបាត់ដោយសារទៅមុខទៀតគាត់នឹងយល់គាត់នឹងយល់ថាអូស្រុកយើងធ្វើអញ្ចឹងមានរបៀបរបបច្បាប់ចរាចរណ៍យើងមានផ្លូវបត់ត្រឡប់ក្រោយយើងមានឆ្វេងមានស្ដាំហើយក៏សនុំពោឲ្យប្រជាជនយើងពិសេសគឺខេត្តព្រះសីហនុហ្នឹងយើងត្រូវយល់ថានេះជាមោទនភាពរបស់ខេត្តព្រះសីហនុដោយសារអីដោយសារសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាយើងហ្នឹងគាត់យកចិត្តទុកដាក់ខ្លាំងលោកចំណាយថវិកាយ៉ាងច្រើនក្នុងនោះក៏ជំរុញឲ្យទៅដល់ក្រសួងសាធារណការដែលមានអាដាមសុនយ៉ាន់ថុលជារដ្ឋមន្ត្រីនិងមន្ត្រីបច្ចេកទេសខ្មែរយើងមានតាំងពីស្ថាបត្យករថាវិស្វករសិក្សាលំអិតយ៉ាងច្រើនហើយកសាងនៅសមិទ្ធផលនេះសម្រាប់ជាចំណងដៃជូនដល់ខេត្តព្រះសីហនុយើងក្នុងកិច្ចការអភិវឌ្ឍប្រទេសជាតិនឹងហើយអញ្ចឹងក៏សូមឲ្យប្រជាជនយើងនៅខេត្តព្រះសីហនុគឺមិនអ្នកពេញមកបើកប្រចាស់ទេគឺប្រជាជនដែលរស់នៅសងខាងផ្លូវនឹងខេត្តនឹងតែម្ដងសូមធ្វើយ៉ាងណានាំគ្នាចូលរួមគោរពច្បាប់ចរាចរណ៍គោរពទៅតាមអ្វីដែលជាលក្ខណៈបច្ចេកទេសនៃផ្លូវថ្នល់បាទជៀសវាងបំផុតគឺរក្សាជីវិតគ្រោះថ្នាក់ចរាចរណ៍ក្រៅពី COVID យើងក៏ត្រូវគិតពីសុវត្ថិភាពចរាចរណ៍ដែរប្រជាពលរដ្ឋខេត្តព្រះសីហនុពិតជាមានមោទនភាពចំពោះគម្រោងនៃការស្ដារឡើងវិញកំណត់ផ្លូវជាតិលេខ4ប្រវែង 6,700 ម៉ែត្រក៏ដូចជាមហាវិថីរុក្ខវិថីនិងវិថីនានាក្នុងខេត្តព្រះសីហនុដែលបានប្រសូតនិងបដិសន្ធិឡើងក្នុងសម័យដ៏រុងរឿងតេជោហ៊ុនសែនដែលមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសនិងប្រជាជនកម្ពុជា
ប្រជាពលរដ្ឋខេត្តព្រះសីហនុសូមចារឹកនៅមហាសមិទ្ធផលនិងមហាពលិកម្មដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏ដូចជាកងវិស្វកម្មសម្ដេចតេជោហ៊ុនសែនសៀមរាបបានចងដៃជូនប្រជាពលរដ្ឋខេត្តព្រះសីហនុដើម្បីប្រើប្រាស់ជាសម្បត្តិសាធារណៈរបស់រដ្ឋជាយូរអង្វែងតរៀងទៅ។